នៅព្រឹកថ្ងៃសុក្រទី11ខែធ្នូឆ្នាំ2015នេះសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានបើកកិច្ចប្រជុំពេញអង្គគណៈរដ្ឋមន្ត្រីនៅវិមានសន្តិភាពរបៀបវិរៈចំនួន2ត្រូវបានលើកមកពិភាក្សានិងអនុម័តនៅក្នុងកិច្ចប្រជុំគណៈរដ្ឋមន្ត្រីនាព្រឹកនេះដែលរួមមានទី1សេចក្តីព្រៀងអនុក្រឹត្យស្តីអំពីការដាក់ឲ្យអនុវត្តប្លង់គោលប្រើប្រាស់ដីរាជធានីភ្នំពេញទី2សេចក្តីព្រៀងរបាយការណ៍តាមដានលើសេចក្តីសង្កេតសន្និដ្ឋានអនុសាសន៍ទី15និងទី21ចំណុចកខនិងគរបស់គណៈកម្មាធិការលុបបំបាត់រាល់ទម្រង់នៃការរើសអើងប្រឆាំងនិងរិះភេទដែលហៅកាត់ថាស៊ីដកនៃអង្គការសហប្រជាជាតិនិងទី3កិច្ចពិភាក្សាលើបញ្ហាផ្សេងៗទៀតជាលទ្ធផលនៃកិច្ចប្រជុំគណៈរដ្ឋមន្ត្រីនៅថ្ងៃនេះបានអនុម័តទាំងស្រុងនូវសេចក្តីព្រៀងអនុក្រឹត្យស្តីអំពីការដាក់ឲ្យអនុវត្តប្លង់គោលរាជធានីភ្នំពេញនិងសេចក្តីព្រៀងរបាយការណ៍តាមដានលើសេចក្តីសង្កេតសន្និដ្ឋានអនុសាសន៍ទី15និងទី21ចំណុចកខនិងគរបស់គណៈកម្មាធិការជាតិលុបបំបាត់ទម្រង់នៃការរើសអើងប្រឆាំងនិងនារីភេទដែលហៅកាត់ថាស៊ីដកនៃអង្គការសហប្រជាជាតិសម្ដេចក៏បានបញ្ជាឲ្យរដ្ឋដែនសមត្ថកិច្ចដែលពាក់ព័ន្ធរួមទាំងក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុផងដែរឲ្យចាត់វិធានការជាបន្ទាន់នៅការកាត់ចែងដីធ្លីណាដែលស្ថិតនៅក្នុងបញ្ជីសារពើភ័ណ្ឌរបស់រដ្ឋផ្ដល់ជូនប្រជាពលរដ្ឋនៅបានកម្មសិទ្ធិដែលគេរស់នៅជាក់ស្ដែងដើម្បីឲ្យប្រជាពលរដ្ឋទាំងអស់នោះទទួលបាននូវឱកាសក្នុងការអភិវឌ្ឍនិងទទួលផលសេដ្ឋកិច្ចពេញលេញ។